ខាងវាក្រៀមនោះស្បែកស្រួយស្រួយឆ្ងាញ់បាទសាច់ច្រើនជាងគេនៅគុំកតុយហ្នឹងមានសាច់លីខ្លាញ់បាទជំរាបសួរក៏ដូចជាសួស្តីទៅដល់អ្នកកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាឥឡូវយើងជួបគ្នាទៅដែរជាមួយនឹងវីដេអូថ្មីថ្ងៃនេះបាទមកញ៉ាំបាទកំពើអាំងបើមទេបាទកំពើនេះយើងមាន2ក្បាលវ៉ាវតំណងនេះក៏ហល់ក៏ហល់មកតោះមកខែពេលលីយូមកញ៉ាំជាមួយខ្ញុំបងប្អូនគ្នាវ៉ាវសាច់គិនបាទអាំងរៀងក្រៀមតិចណាហ្នឹងព្រោះខ្ញុំនិយាយត្រង់ទៅបរៀងបាទរៀងញើដែរហើយក៏លើកទី1ដែរបាទមែនទេអាំងវាក្រៀមស្បែកស្រួយស្រួយឆ្ងាញ់បាទយកវាមកអាំងវាសារតែវានៅទូចដែរបាទកបើណាចាំស្បែកវាអត់ស្បាត់ទេបាទផុយស្បែកហ្មងជាអែមហើយវាត្រូវគ្នាបាទតែមួយទឹកម្រេចចឹងបាទត្រូវគ្នាមែនតើបាទហើយវីដេអូមួយនេះសូមអធិស្ឋានត្រង់បាទបងប្អូនអ្នកនេះបងដែរជាពិសេសអ្នកដែលអត់ញ៉ាំសត្វនេះបាទអញ្ចឹងសូមអធិស្ឋានផងព្រោះញ៉ាំវាថាញ៉ាំលើកទី1ដែរទេអញ្ចឹងចង់ដឹងរសជាតិវាមើលតើបងរសជាតិវាឆ្ងាញ់ហើយអាចទូយកបានបាទសាច់ច្រើនជាងគេនៅគុំកតុយហ្នឹងមានសាច់លីខ្លាញ់បាទ
សบายដំណងណាมาในตะโดงสรวยเนี่ยมาไม่ได้รู้ชีวิตเอ็มนะยังมาทำจิมเบียนคราวเยอะอัดอังโยเวมชาบอมเต็มดอมาตดลงพายจะช่างฉาอาจช่างจิมอังก็ทาบานเนี่ยมาจังวีโรบันยงกันได้จอบไปเมนต์ปัดยังไงจังเอาคนเนี่ยเอาเนี่ยแต่ความจะนายเปรีมาตุสนาวีโรบันยงហើយបើសិនជាមានកំហុសខុសឆ្គងណាមួយសូមអធ្យាស្រ័យផងបាទជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ